យមិត្តរតេស្នេហ៍កជនជាទីមេត្រីស្វាគមន៍មកកានថ្ងៃថ្មីជាមួយនឹងនីតិស្វែងយល់ពីសកម្មភាពផ្លាច់ផ្លាច់ជាមួយពិភពលោករបស់ទ្រទូ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពី Safe Home Technology ផ្ដើមជាមួយនឹងវីដេអូផ្លាច់ផ្លាច់មួយដំបូងនេះគឺតាក់ទងទៅនឹងក្មេងស្រីអាយុ9ឆ្នាំម្នាក់បានដើរនឹងប្រឡែងលេងជាមួយកូនខ្លានៅក្នុងប្រទេសចិនក្មេងស្រីអាយុ9ឆ្នាំម្នាក់កំពុងដើរលេងប្រឡែងជាមួយកូនខ្លានៅច្រកចូលសួនសត្វមួយកន្លែងនាងគឺជាកូនស្រីរបស់លោកសាន់ដែលជាអ្នកថែរក្សាសួនសត្វនោះដើម្បីថែរក្សាសត្វខ្លាឲ្យមានសុខភាពល្អនាងត្រូវដឹកដើរអមដំណើរជាមួយវាជារៀងរាល់ថ្ងៃក្រោយអាហារពេលព្រឹកយោងទៅតាមលោកសាន់បានឲ្យដឹងថាសត្វខ្លាដែលមានអាយុត្រឹមតែ3ខែប៉ុណ្ណោះហើយមិនសូវកាចនោះទេយ៉ាងណាមិញវាគ្មានបញ្ហាអ្វីនោះទេព្រោះមានរឿងជាច្រើនបានបង្ហាញថាសត្វឆ្មាដែលមានក្រញ៉ាំក៏អាចមានក្តីស្រឡាញ់ចំពោះសត្វផ្សេងទៀតផងដែរប្រិយមិត្តរទេស្នេហ៍ជនជាទីមេត្រីបងវ៉ៃមកចាប់អារម្មណ៍ទស្សនាជាមួយនឹងវីដេអូផ្លាច់ផ្លាច់ទី2ជាបន្តគឺតាក់ទងទៅនឹងឆ្កែបានរត់ចូលទីលានប្រកួតបានខ្លាយជាទស្សនីយភាពដ៏គួរឲ្យចាប់អារម្មណ៍ឆ្កែមួយក្បាលបានរត់ចូលទីលានប្រកួតនៅក្នុងអំឡុងពេលការប្រកួតរវាងក្លឹបឌីឡានិងថូផេដូឃូតៃស៊ីនៅប្រទេសចៅជៀនហេតុការណ៍នេះបានកើតឡើងនៅក្នុងរយៈពេល3នាទីនៅពេលកណ្ដាលតង់ទី2ខណៈដែលឆ្កែបានរត់ចូលអ្នកចាំទីប្រចាំក្លឹបដ៏បេតូបុគ្គលិកពេទ្យបានបរាជ័យនៅក្នុងការនាំសត្វចេញពីទីលានមុនពេលដែលខ្សែការពារ David Court Silva បាននាំចេញពីទីលានប្រកួតទោះបីជាការលេងយ៉ាងស្វិតស្វាញពីក្របក្រុមទាំងអស់ក្តីប៉ុន្តែលទ្ធផលការប្រកួតក៏បានបញ្ចប់នៅក្នុងលទ្ធផល0ទៅនឹង0ការរត់ចូលទីលានរបស់សត្វធ្វើឲ្យរំខានទៅដល់ការប្រកួតរវាងក្លឹបឌីឡានិង Torpedo Kutaisi ប៉ុន្តែវាក៏ធ្វើឲ្យមានការចាប់អារម្មណ៍ពីសំណាក់អ្នកទស្សនានៅក្នុងទីលានប្រកួតផងដែរប្រិយមិត្តទ្រទេស្នេហ៍ជនជាទីមេត្រីបងវាយមកចាប់អារម្មណ៍ទស្សនានៅវីដេអូផ្លាច់ផ្លាច់ទី3ជាបន្តគឺតាក់ទងទៅនឹងត្រូនបានចាប់យកខ្យល់ព្យុះដ៏កាចសាហាវមួយដែលមានឈ្មោះថា Michael ខ្យល់ព្យុះ Michael បានខ្លាយជាព្យុះដ៏កាចសាហាវបំផុតនៅក្នុងប្រវត្តិសាស្ត្រដោយវាប្រហារទៅលើសហរដ្ឋអាមេរិកតំបន់ Florida Panhandle កាលពីពេលកន្លងទៅនេះតំបន់ដែលគ្រោះថ្នាក់បំផុតនិងរងផលប៉ះពាល់ខ្លាំងបំផុតនៅក្នុងរដ្ឋ Florida គឺ Mexicទឹកចំនួនបានបបោកដោយបំផ្លាញផ្ទះអស់ជាច្រើនល្វែងក្រុមជួយសង្គ្រោះបានរកឃើញអ្នករស់រានមានជីវិតចំនួន20នាក់ហើយទូកជាច្រើនត្រូវបានគេបញ្ជូនឲ្យចូលទៅក្នុងតំបន់នេះ